បាទសួស្តីដល់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាដែលត្រូវតំណាងការបាញ់រូបភាពពីទូរស័ព្ទទៅកុំព្យូទ័រនិងពីកុំព្យូទ័រត្រឡប់ទៅទូរស័ព្ទវិញបាទដូចគ្នាអញ្ចឹងសូមទស្សនាទាំងអស់គ្នា Thank you.